ơi mày chạy, mày chạy chui cái phao mày chạy. Ta chui nè, ta chui chui prum chui khba lại tiên cái co anh là hốt prum tiền nè á tiền nè na đăng hay bà đăng tiếc hay anh mà prum tiếc kì prum tiếc mau này nè nè tiếc mau hay anh đại khơi vậy băm tưng tiếc mau anh mà bố anh cho xì hamburger cha ai chết thoa chiều chiều chẳng mau luôn khả năng chui đến đấy mày phải dạy công phải mùi anh chẳng phì chỉ đôn chỉ ta anh mau cru mau chặt mau anh như ngay lực đây sẽ bịa đó xôm rồi nực nực côn tao bà phun bà co bà thô rồi ni sẽ đạch krong bà ly mà chạc tình theo năng khai muốn ta khai cái mau chứ khai cái mau anh mà thử à cha lâu nó không mau tao hả ai vậy mà trôi nè má chân mà trôi nè cho anh lâu không mau thơm bơ ngọt ok à cha khăn mà nè thả nên anh tập tiền lên à lại mau anh tập biệt sai chứ kê cái chê chê thua mà nó biệt sai kê thử ấy rụp băng tục hàng ạ nè cha sang kha mà nó cài mau về mình tiền slap ta hai nè cùng chong cam chong pia cho mùi kê tham nè tế phép lê chân out mau chui ta chui bỏ prum tao khăn nó bỏ đây tao khăn nó phôm lê chân out bọt xây ma đã buồn tư á đá hạt mau chê hạt mau chăng thơ à cha phây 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 mấy anh nhớ nè mau ta xa bà grab á grab tha mau nè mau ta xa hiệp cơ vệ tao a thật tao sa ma sa mput thế xa bà grab mau chê cha đứa khla chê lành mình mà sốt thó này xong ai khám ai bây xa chẳng ọ bỏ việc chìa chanh ở chẳng ai công ai mà lôn kê khá nông thùm khá nông ấy chẳng thua tục bọc mà nâng kê em kai tê nợ khám ai chết dọc bài khám ai chẳng ai dùng có ná xa thù xây phần ấy lòng mê ta bạp mọc khám bóng ẩn anh quên thua đó xa nhẹ thơ mơ thì khá thì phá thà thì cả thân ná xì mòn xa rì mòn xa dạ mày xì mèn mau chứ lộ ơi à phua cha khá màu ít lông đi ngâm cái thông đó lộ ơi cha ông mà chui con ông mà thấy mà cha tưng mà cha này màu o hai à mày màu miền ấy cái màu lông cái màu lông này nhiệt lông tao có khỉ ba bị màu mình nâng cái màu lông cha phơi nâng coi nâng một ăn coi nông thì má đó anh coi tao này băng ăn na trên khéo lơ chiếm ngoạp tua luôn nôn anh có tao ấy đây còn phải hai cút bế dài như ngày ấy đi lực đầy giờ bé bọn cầm ai cầm ai mau hãy mơ tao nào tình thò nè cha đồ chiên sưng bầy nè anh cùng đăng bầy nè anh cùng đăng màu mơm khơn màu mơm khơn anh tao môn này anh tao môn này tình nhớ ấy tiệt tàu công tranh nhá công tranh công về ma tình nhọ anh là cái chồ mà chạy chê ấy đang tạ nhiên man nâu nắng ấy ôi hồi là họ ơi ơi anh rốt máu việc con pê
មុំទីឡាមកោម្សាជីកតាឈួតចឹងចង់ឲ្យអញចង្រៃហ៎ណែមកចាយយើងទៅណាទៀតបើយើងនៅតែអញ្ចឹងអត់ស្រួលទេអត់ស្រួលមែនណាចេញនងវាម៉ាស់ម៉ោចចាច់កងងាប់ណាតួក៏ត្រូវហ៎ឥឡូវចេះយើងនាំគ្នាវាយកងវាយឈ្មោះឲ្យពេញភូមិប្រមូលអ្នកភូមិយើងមកទាំងយប់ហ្នឹងដើម្បីចាប់នាងនាថហ្នឹងណាចាប្រមូលមនុស្សមកចាប់ខ្មោចមិនបានហ៎អើចុះបើខ្មោចមកច្បាច់កងមនុស្សបាក់ស្អីហើយស្អីអាប្រកាសអូទៅអូខេខ្ញុំទៅវាយកងវាយឈ្មោះអើឥឡូវហ៎អើណាកងណាឈ្មោះទៀតអូពោះហ្មងងាប់អាចេះទេហើឈឺអីតែឥឡូវម៉េចមកអត់កើតទេតើតែយើងទៅប្រម៉ែប្រមូលអ្នកភូមិយើងមកណាយើងបកគោប្រកាសស្រែកប្រាប់គ្នាទៅចាបើមិនអញ្ចឹងទេភូមិយើងនឹងជ្រួលច្បល់ពេញដំណឹងអត់មានអ្នកណាបានដេកមានណាបានពួនទេណាយល់អត់អត់អានេះខ្មោចຕ້ອງលេលើឯណាអានេះលងខ្មោចលងនឹងលេលើលេលើអស់ហើយហ្នឹងតោះតោះតោះពួកយើងទៅមកឲ្យលឿនតិចមកសារិកាកែវអើយស៊ីអីកងកងសារិកាកែវអើយស៊ីអីកងកងស៊ីផ្លែដំបងប្រចឹកគ្នាលេងសារិកាកែវអើយសារិកាកែវអើយស្លាប់វាចាក់ក្បាច់មាត់វាធ្វើភ្លេងថេលេតចាក់វាចាក់ក្បាច់អង្ម៉ានួនមកងាយមកយូរអើនួនមកហឹមមកងាយមកពីណាបងឡាយចោលប្លន់អូយបងឯងបងឯងទៅទៅណាឥឡូវទៅណាទៅណីវិញហ្នឹងហ៎ទៅណាស្អីមកផ្ទះហ្នឹងឈួតមកចេះដាច់3ខែហើយមកឯងទៅផ្ទះអូទៅនៅជាមួយតលោកឥឡូវទៅផ្ទះបងទៅផ្ទះហើយហេទៅទៅអីហាប្រពន្ធបងឯងខ្មោចហ្នឹងឈួតមកចេះអ្នកស្លាប់យូរអូយលឺទេអញកំពុងដាច់ផងនេះអ្នកស្លាប់យូរហើយណាទៅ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 មកមកញ៉ៃញ៉ៃឈួតមកចេះខ្ញុំប្រាប់យកប៉ុនសោះហ្នឹងណាឥឡូវលើមកចេះអីយូយូទៅទៅមកប្រភ្លឺអាមនុស្សពងនេះកូនគេងទៅណាឃើញហ៎នៅឲ្យឡើងចងងងឲ្យថាប្រពន្ធឯងងប់អញបោកមីក្រូចោលឡើងយំនេះនេះអើអើបងអ្ហបងអើអូយបងត្រឡប់មកវិញអីអ្ហាអើយនេះបងដឹកខ្លួនឯងដល់កោកឲ្យមកទៅក្នុងបងថាណាអូយអញចង់ទៅមើលមើលវាមិនឲ្យផែនទីអញអើយផែនទីយើងនៅដដែលទេបង3ខែអ្នកភូមិគេនាំគ្នាខ្សឹបខ្សៀវគ្នាមកតាមផ្លូវឃើញបងគេថាខ្លួនឯងងាប់ពីណាគេអ្នកភូមិហ្នឹងគេថាខ្លួនឯងនៅខ្មោចពីណាគេឈ្មោះអីបងឯងឃើញខ្ញុំនៅប៉េកូននេះកូនវាអត់ជឿហ្នឹងណាកូនយើងកូនបងប៉េបងទៅនឹងអូនបានឆ្លងតលេបានកូនប្រុសមួយអូយកូនប្រុសអត់ទៅឡើងទៅនេះអាកូនយើងនេះបានដូចខ្មោចអើយបងកុំអញ្ចឹងព្រោះអីអញ្ចេះពេលបងទៅនឹងអូនខ្វាច់អើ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 ម៉ានខែ2ខួបហើយ2ខួបអូតិចអមកកូនមកអើ2ខួបហើយអូយបងអូយកូនយើងស្អាតណាស់មិននឹកស្មានថាកូនយើងចាស់ជាងឪទៀតកូនកេងអូយអញស្អីគេនឹងបតាពេញនឹងនឹងពួកនឹងគេចឹងបានថាបងវាអត់ជឿហ្នឹងណាមកយូរយូរទៅបើទៅជាប្រពន្ធឯងខ្មោចបើខ្មោចស្អុយយើងអញ្ចឹងហីចាឥឡូវបងហាត់មើលអូនក៏អូបអត់អើងើបបងហាត់មើលឡើងពើងឯហ្នឹងណាអីអីគេពើងវាមានណាមើលទេតើអ្នកដូចក្លិនខ្មោចវិញក្លិនខ្មោចយ៉ាងម៉េចបងដូចក្លិនជាហឺម៉េចអូអត់ទេអូនធ្វើប្រហុកទុកជូនបងពិសានោះក្រោយអឺអត់អីទេសំខាន់បងកុំជឿសំដីគេបងមិនជឿទេដាច់ខាតទុបបីយ៉ាងណាក៏ដោយទុបបងស្លាប់ក៏ដោយក៏បងតែនៅត្រូវតែមកវល់រកអូនចឹងបងកុំទៅចាក់អូនណាបងណាអើមិនអីទេទុបបីមេឃរលំភ្នំរលាយក៏ជីវិតបងនេះមិនអាចក្បត់ជាអត់ទេទៀតទៅបាក់ខ្លាចអាលាត់ជង្គង់វាអានេះវាបានតែ 10,000 ផង
វាដាក់អង្គប់ខ្មោចទៀតណាអើយបែកមេជើងហើយបែកមេមកកូនមកអើកូនហើយគេងទៅហើយហើយបំចោលគេធ្វើបាបកុំលេងខ្លាំងពេកណែណែអភិជហើយមកទៀតហើយប្រពន្ធណែនឹងម៉ោចទេទៀតតែអញទៅមកវាហាត់វាយតាអូឲ្យជួយណែអញមក3ថ្ងៃហ្នឹងឡើងចង់10ដងហ្នឹងតែឯងសួរបងអូននោះនោះម៉ោចម៉ោចអើឯងស្អីអញទុកឱកាសឲ្យម្ដងទៀតកុំភ្លេណាម្នាក់ពីរនាក់អញអត់មត់ទេតែឯងមួយទៀតពួកម៉ាក់ចំណិតរបស់អញកុំភ្លេចព្រើសៅមកអញទំបានកូនមួយឲ្យអញប្រើស្រោមមិនឈួតទេហើយមិនចេះនេះតែឲ្យឈប់ឲ្យឈប់មកមកប្រភ្លើចឹងទៅប្រាប់អ្នកភូមិទាំងអស់កុំមកប្រភ្លើនេះប្រពុតបងកុំជឿគេអើឃើញទេប្រពន្ធអញយ៉ាងឆ្ងល់ហ្នឹងឃើញអត់នេះអានេះមិនចេះទៅកុំឈប់មកលេលើទៀតណាលឿនម្លោកអញហ៎ម្លោកអញបងបងអូនចូលទៅក្នុងដាំបាយជូនបងពិសាអឺទៅដាំបាយរកដាំបាយបងហាវហើយបងហាវហើយយ៉ាត់ហើមលឹបប្រពន្ធក៏ផ្លូវទៅទៅឲ្យតែសក្តីសុកសក្តីស្អីគួសារហ្អែងទៅអញដឹងហើយប្រាប់ជឿអេតាក់ទីងណឹងណឹងទីងទីងណឹងណឹងទីងណឹងណឹងទីងទីងណឹងណឹងអើយកូនអើយកូនមើលបងអូនមើលតិចមើលអើយអញចេះបានកូនមួយមកខ្លាំងជាងខ្មោចទៀតហើយមកកោហើយលោកអើយចុះកពួនជើងហើយធំជើងកពួនជើងអញទៀតអានេះទៅហាត់ទាត់បាល់ណាបើហ៎អូឡាយដេកទៅហើយបើហើយកុំយំបើឲ្យដាក់ជើងឲ្យស្រួលយំតែអត់ជឿទេតាឯងមកហើយយកតែអត់ជឿអត់ជឿដល់តែឯងចាស់ទុំអត់វាជឿអាវាត្រូវសាច់ឈាមអញដែរចាំអញប្រាប់វាអោណាកោណាអាចចម្រើនអានេះមិនពេតាអោណាអាចចម្រើនអូតាជំរាបសួរអើបាទក្មួយឯងមកប្រហែលថ្ងៃហើយបាទតាឯងមកប្រហែលថ្ងៃហើយខ្ញុំមកដល់3ថ្ងៃហើយតាមកដល់3ថ្ងៃហើយបាទអើតាចេះមានដឹងមានឮគេប្រាប់ឯងថាម៉េចខ្លះទេអូបាទអត់អីដែរខ្ញុំអត់អីទេខ្ញុំធ្វើចិត្តបានតាថ្ងៃប្រពន្ធខ្ញុំសេចក្តីសុខណាណាអត់ដឹងទេនាងនាតនឹងងាប់ហើយងាប់អីខ្មោចខ្មោចខ្មោចពូនឯងខ្មោចចាមិនចប់មីដងតុងយ៉ាងម៉េចអាខ្លងយាយតាចាឆាប់ចាឆាប់មីខ្ទុកតុងប្រលឹងចាឆាប់ម៉ែណាចៅអាយ៉ាញ៉ាំញ៉ាំណែលោកគ្រូអាចារ្យអត់ដឹងឯងខ្ញុំលោកមើលវាហើយអានរឹងតាទេសោះអញ្ចឹងវាយល់អើវាយល់អញ្ចឹងល្មងណែកុំធ្វើបាបវាតាតាតាចាញ់ឥឡូវចេះចៅឯងជឿតាមជឿទេហើយទៅណាឥឡូវខ្ញុំចេះតាណាខ្ញុំគោរពតាណាប៉ុន្តែសេចក្តីសុខចង្គៀងផ្ទះខ្ញុំភ្លឺតែផ្ទះខ្ញុំទេត្រូវហើយចៅបាទបើថាចៅឯងមិនជឿអាហ្នឹងតាក៏មិនដឹងធ្វើម៉េចដែរណាចាញ់វាផ្ទះខ្ញុំលើមិនជឿទេអីចាញ់ព្រាមមកតាមមកជួយមករត់ដល់ខ្ញុំទៀតអីគេថាជឿអុយតពុះអូចូលភ្នែកមិកស្វាត់វ៉ាន់ចាំភ្នែកណាឯងមានចាំអញមិនជីវិតទេណាឯងមានចាំអញមិនជីវិតទេណាមិនបាច់រត់យល់ទៀតគួរអញប្រាប់ឯងយល់ទៅប៉ុនណាកុំភ្លើតាមួយនេះក៏ចង់ដែរអូអាប្រកាច់ឈឺមែនតែនពីថ្ងៃនេះទៅមិនបាច់បោះតែយើងទៀតអាណាហ៊ានមកចាប់ទាំងអស់អីយូយូទៅលេលើមកចេះទៅជាប្រពន្ធឯងខ្មោចម្នាក់ម្នាក់ក៏ខ្មោចរហូតដល់អាចារ្យតាឯងបង្កើតទៅខ្មោចទៀតមិនចេះហើយទុកចិត្តដែរហ្នឹងខ្មោចមែនទៅទៅណាបាត់ហើយសោកប្រល័យលោកសិនណាកែងជើងខ្វែងអើកលឹងផ្ទះបីជុំពុទ្ធាងធម្មាងសង្ខាងពុទ្ធាងធម្មាងសង្ខាងពុទ្ធាងធម្មាងសង្ខាងពុទ្ធាង
ធម្មាំងសង្ខាឲ្យបាត់ផ្លែកបើសិនជាព្រះមានស័ក្តិសិទ្ធិសូមឲ្យយើងខ្ញុំឃើញបានដោយសេចក្តីប្រាថ្នាក្បាច់អបអរជួយខ្ញុំបងប្រពន្ធកូនខ្ញុំក្បាច់អើយយ៉ាក្បាច់តើតាអើយតាពូបអើយជួយខ្ញុំបងប្រពន្ធកូនចាលោកអើយចាជួយខ្ញុំបងប្រពន្ធកូនខ្ញុំក្បាច់តាអើយតាឃើញអត់តាឃើញអត់លោកប្តីណែនាងអត់លោកប្តីមិនមែនជារឿងរបស់អីទេឆាប់ធ្វើជាព្រៀងតើអូតសៈភវៈតោនាងណាតើបើថានាងបានចែកឋានទៅហើយនាងកុំមកចងកម្មចងពៀជាមួយនឹងសត្វលោកនាងទទួលតាមមេកម្មផលរបស់អ្នកទាំងអស់គ្នានឹងរកទៅវិញចង់ណាសត្វលោកណាវាធ្វើបាបមនុស្សលោកមនុស្សលោកហ្នឹងមិនដោយទាំងសត្វលោកលោកអាចារ្យខ្ញុំស្រឡាញ់ប្តីខ្ញុំណាខ្ញុំមិនដាច់ចិត្តទៅចោលគាត់ទេអត់ទេកុំមកសោះកុំស្រឡាញ់មែនទេនឹងក៏ស្រឡាញ់ជាការលេងសើចស្រឡាញ់នៅក្នុងរឿងប៉ុន្តែស្រឡាញ់មែនទេប្រាប់ប្រពន្ធវាផងវាពុំបើកមើលនៅផ្ទះហើយឈប់មកចេះតន់ចប់នេះខ្មោចទាំងអស់គ្នាទៅវិញចេះណាទៅចោះទៅទៅចាប់ជាតិលោកប្តីត្រូវនៅឲ្យបានសេចក្តីសុខណាអើទៅចោះអូនបានណាយើងជួបគ្នាប៉ុណ្ណឹងចុះបើយើងនោះអត់ទៅចាប់ជាតិហ្នឹងអានោះដឹងទៅចាប់ពីណាទេនោះអាមែនពួនណៃមុនទៅអានេះពួនណៃមុនទៅមួយមកអត់ទេអត់ទេចង់និយាយភាសាផ្ដែផ្ដាំថាឲ្យទៅរោងឬថាឋានសុគតិភពនឹងចាប់ជាតិកំណើតមកជាមនុស្សសាជាថ្មីបន្តទៀតត្រូវហើយចៅណាពាក្យអ្វីក៏ដោយដែលគេនិយាយមកចៅស្ដាប់បានឬក៏មិនបានជឿឬក៏មិនជឿនៅលើចៅទេណាចៅត្រូវគិតគេថាមុនអាគមសមយោបាទកាលណាគេខំធ្វើល្អគេនិយាយមកឲ្យយើងល្អយើងគួរតែស្ដាប់តាមគេហើយជួនកាលបើគេនិយាយមកវាខុសយើងស្ដាប់ប្រជាណាទៅមិនបាច់ថាគេខុសទេណាចៅណាយើងប្រជាណាតែក្នុងចិត្តយើងទៅបាទលោកតាបាទអរគុណច្រើនបាទអរគុណរឿងកំ្លែងថ្ងៃណារៀងវែងតិចហើយបាទថែមម៉ោងចាបាទអធិស្ឋានខណ្ឌថៃអភ័យទោសបាទរឿងកំ្លែងនេះយើងដកស្រង់ពីរឿងនាងណាតចាបងបាទប៉ុន្តែយើងច្បិចយកកន្លែងខ្លះហើយយើងបន្ថែមខ្លះដើម្បីឲ្យមានភាពសើចរីករាយអរគុណបើសិនជាមានការប៉ះពាល់ដល់អារម្មណ៍បងប្អូនអ្នកតាអធិស្ឋានសូមផ្ញើជូនដល់បងប្អូនហើយអរគុណដល់បងប្អូននៅចាំទស្សនាទាំងអស់គ្នាបាទហើយសូមផ្ញើជូនដល់បងប្អូននៅតាមគេហដ្ឋានទាំងអស់គ្នាជាពិសេសតកោខាត់បាទអរគុណចាអរគុណណាបងខាត់ចម្រើនហើយឥឡូវនេះផងដែរកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់សូមអរគុណដល់ការតាមដានទស្សនាយ៉ាងយកចិត្តទុកដាក់